យើងសេរីមិនក៏ដោយឲ្យ a ធំជាងឬស្មើ b អញ្ចឹង6 6ដក2ឬ8អញ្ចឹងវាស្មើនឹងអីអញ្ចឹង2ឬ8យើងយក2ឬ8មកបំបែក2ឬ8នេះគឺ2ឬ AB ហើយណា2ឬ AB នេះទៅតាមនេះទៅតាមនេះអូខេអញ្ចឹងហ៎ជាងសេរីវា2ឬ AB អញ្ចឹងឬ AB 8វាយើងអាចបំបែកបានប៉ុន្មានគុណប៉ុន្មាន8គឺយើងអាចបំបែកប៉ុន្មានគុណប៉ុន្មានបងគុណសាយើងចែកកតាបឋមមកយើងចែកវានឹង2វាបាន4 2ប៉ុន្មានបង2 2 1ណោះយើងចែកកតាបឋមអញ្ចឹងវាស្មើជាមួយនឹង2គុណនឹង2គុណនឹង2អញ្ចឹងយើងអាចអឺមកទៀតថា2គុណនឹង2គុណនឹង2អញ្ចឹងយើងអាចសេរីមកវាបូកបញ្ចូលគ្នាស្មើ6លេខតែ2តួគេថាលេខ2តួគុណគ្នាហើយបូកចូលគ្នាស្មើ6ណោះនេះ6អូខេអញ្ចឹងយើងសេរី8នេះឲ្យវាលេខ2តួគុណគ្នាដែល a បូក b ហ្នឹងគឺវាស្មើ6អញ្ចឹងយើងសេរីមិនបានព្រោះថានៅគួរអាចដាក់ថា2គុណនឹង4បានទេគាត់ថា2គុណនឹង4បានអត់2គុណនឹង4នេះដោយសារអីលេខ2តួគុណគ្នាអញ្ចឹងអា2គុណនឹង2ស្មើ4អញ្ចឹងហ៎អញ្ចឹងអានេះ2មក2គុណនឹង4វាស្មើនឹង8ហ្នឹងហើយអញ្ចឹងហ៎អញ្ចឹងលោកគ្រូអាច8នេះលោកគ្រូអាចនិយាយថា2គុណនឹង4អញ្ចឹងហ៎អញ្ចឹងអត់មានអីពិបាកទេគាត់ថាងាយងាយគឺលោកគ្រូអាចដាក់ថា4ដក2ឬ8បូកជាមួយនឹង2ណាអូខេអូលោកគ្រូសុំលុបអានេះចោលសារចែកកតាបឋមងាយងាយលោកគ្រូលុបវាចោលតែម្ដងទៅអឺឬអឺ4គុណជាមួយនឹង2អូខេនេះ8នេះ4គុណនឹង2អូខេអឺបូកជាមួយនឹង2ណោះអូខេអញ្ចឹងវាស្មើជាមួយនឹងអីគេថានេះវាឃើញគេឃើញវីដេអូយ៉ាង a ដក2ដងឬ ab a ដក2ដងឬ ab បូក b បូក b អញ្ចឹងវាស្មើឬ a ដកឬ b ប៉ុន្តែកន្លែងហ្នឹងបងអូនត្រូវសេរីមិនក៏ដោយឲ្យអា a ហ្នឹងគឺធំជាងឬស្មើ b កលក្ខខណ្ឌបើសិន a អត់ធំជាងឬស្មើ b ទេគឺខុសហើយចម្លើយអញ្ចឹងវាស្មើជាមួយនឹងឬប៉ុន្មានបងឬ4ដកជាមួយនឹងឬ2នេះវាស្មើជាមួយនឹងឬ a ដកឬ b អញ្ចឹងវាស្មើជាមួយនឹងប៉ុន្មានគាត់ថាឬ4បញ្ចេញមកបានប៉ុន្មាននេះឬ4បញ្ចេញមកបាន2ណា2ដកជាមួយនឹងឬ2អូខេចាប់សັບគ្រប់តោះនេះឡើយណាតោះនេះបងប្អូនតោះណាអានេះបើបងអូនចង់ចេះអាបើបងអូនចង់ចេះអាម៉េចនិយាយមកគាត់ថាតោះលោកគ្រូហ្នឹងហើយបើសិនបងអូនចង់ចេះអារូបមន្ត2នេះប៉ុន្តែជាទូទៅគេមិនប្រើទេគេប្រើតាមអ្វីដែលលោកគ្រូបរៀនជាមួយលោកគ្រូឧទាហរណ៍លោកគ្រូបរៀនឲ្យអានេះឬ7បូកឬ24នេះជាមួយលោកគ្រូបរៀនមួយទៀតក